ប្រិមិត្តនៅចាំទេប្រិមិត្តទាំងអស់គ្នាកីឡាករឡើងខំភូដែលផ្ដួលកីឡាករកបីព្រៃពេជ្រសម្បត្តិយើងធ្វើឲ្យខកខានការប្រកួតធំនោះពេលនេះមានអ្នកសងសឹកជំនួសកីឡាករកបីព្រៃពេជ្រសម្បត្តិយើងហើយនោះគឺកីឡាករអែមសុធីកីឡាករអែមសុធីនឹងត្រូវសងសឹកជូនសិស្សប្អូនពេជ្រសម្បត្តិខៅកបីព្រៃនៅថ្ងៃអាទិត្យសប្តាហ៍ក្រោយនេះហើយប្រិមិត្តដែលជាគូដែលបងប្អូនកំពុងតែទន្ទឹងរង់ចាំតែម្ដងថាតើគូនេះនឹងកក្រាក់យ៉ាងណាទៅប្រិមិត្តនេះបើតាមគេហទំព័រផ្លូវការរបស់លោកគ្រូពេជ្រសុផាន់ដែល share caption ដាក់ចំថាបំពេញបំណងអែមសុធីនឹងត្រូវសងសឹកជួសកបីព្រៃពេជ្រសម្បត្តិតែម្ដងថាតើគូនេះនឹងកក្រាក់យ៉ាងណាប្រិមិត្តដោយសារតែកីឡាករកបីព្រៃពេជ្រសម្បត្តិគឺជាប្រភេទកីឡាករដែលមិនងាយនឹងមានដៃគូណានឹងអាចផ្ដួលគាត់បាននោះទេតែបែរជាចាញ់ក្រមដៃកីឡាករឡាវខំភូនេះទៅវិញនៅពេលនេះខាងកម្មវិធីបានរៀបចំឲ្យកីឡាករឡាវនេះជួបប៉ះសងសឹកជាមួយកីឡាករអែមសុធីដែលគោលបំណងកីឡាករអែមសុធីពើជាចង់សងសឹកឲ្យសិស្សប្អូនពេជ្រសម្បត្តិតែម្ដងយ៉ាងប្រិមិត្តគូនេះប្រិមិត្តមានសង្ឃឹមប្រមាណភាគរយដែរថាតើកីឡាករឡាវនិងកីឡាករអែមសុធីនេះប៉ះគ្នាទៅនឹងតែកក្រើកយ៉ាងណាទៅដោយសារតែកីឡាករឡាវនេះគឺជាប្រភេទកីឡាករមួយដែលមិនមែនជាកីឡាករដែលយើងមើលងាយនោះទេតែគេធ្លាប់ផ្ដួលកីឡាករកបីព្រៃពេជ្រសម្បត្តិយើងតែម្ដងអញ្ចឹងលើកនេះគេត្រូវប៉ះជាមួយកីឡាករអែមសុធីដែលជាសិស្សច្បងកីឡាករពេជ្រសម្បត្តិតែម្ដងសង្ឃឹមថាកីឡាករអែមសុធីយើងនឹងធ្វើឲ្យបានល្អទៅចោះជួបដៃគូនេះមិនមែនជាដៃគូដែលយើងនឹកស្មានថាមិនមែនជារបស់ពិតទេអាចថាជារបស់ពិតហើយការប្រកួតរវាងកីឡាករកបីព្រៃពេជ្រសម្បត្តិប៉ះកីឡាករឡាវខំភូនេះធ្វើឲ្យប្រិមត្តទាំងអស់គ្នាពិតជាមិនទាន់អស់ចិត្តអស់ចង់នោះទេតែងតែចិញ្ចឹមចិត្តចង់ឲ្យកីឡាករកបីព្រៃពេជ្រសម្បត្តិយើងជួបសងសឹកនៅថ្ងៃណាមួយនោះពេលនេះគឺមានជើងខ្លាំងអែមសុធីសងសឹកជំនួសកបីព្រៃពេជ្រសម្បត្តិតែម្ដងគូនេះបើតាមមានគិតថាប្រកាសជាមិនធ្វើឲ្យប្រិមិត្តខកបំណងនោះទេដោយសារតែគូនេះគឺជាគូដែលសងសឹកដ៏ធំបំផុតសង្ឃឹមថាកីឡាករអែមសុធីនឹងធ្វើឲ្យបានល្អបាទតែមែនតែម្ដងมันអាចមើលងាយគូប្រកួតបាននោះទេដោយសារកីឡាករឡើងនេះគេពូកែជើងពូកែដៃវាយដកថយស្អាតមែនតែនបាទពិបាកថាជាគេអន់ណាស់អញ្ចឹងយើងមកព្យាយាមខិតខំប្រឹងប្រែងបង្ហាត់ឲ្យមែនតែនបើជួបសងសឹកយ៉ាងណានោះបាទគឺខិតខំឲ្យអស់ពីសមត្ថភាពតែម្ដងដោយសារកីឡាករឡាវខំភូនេះមិនមែនជាកីឡាករដែលយើងអាចមើលស្រាចេះទៅដើរចូលលំនោះទេកីឡាករនេះមានភាព IQ ខ្លាំងគួរសមដែរកីឡាករនេះគឺពូកែមែនតែនការគេប៉ះជាមួយកីឡាករកបីព្រៃពេជ្រសម្បត្តិគេដឹងថាកីឡាករកបីព្រៃពេជ្រសម្បត្តិយើងគឺជាប្រភេទកីឡាករបុកអញ្ចឹងភាគរយបើសិនចូលគីនោះប្រកាសជាត្រូវកាត់ដៃកីឡាករកបីព្រៃពេជ្រសម្បត្តិគេឆ្លាតណាស់គឺទាត់កាប់ជើងកបីព្រៃយើងទាត់យកតែមែនតែនពេលដែលកបីព្រៃពេជ្រសម្បត្តិយើងចូលគីគេនោះគេតែងតែរុញចេញថយតែម្ដងបាទគឺបកែទាត់បកែបាទបកែកឡុកមែនតែអាចថាគាត់បកែកឡុកមែនតែអញ្ចឹងកបីព្រៃពេជ្រសម្បត្តិពិតជាពិបាកយកឈ្នះមែនតែនណាមួយគឺកីឡាករកបីព្រៃពេជ្រសម្បត្តិចូលទៅគឺគាត់ធាក់ជានិច្ចធាក់ហើយកបីព្រៃពេជ្រសម្បត្តិយើងពីគេធាក់មកគាត់មិនសូវជាចាប់ជើងប្រហែលទេបាទអញ្ចឹងកបីព្រៃពេជ្រសម្បត្តិគាត់ប្រកាសជាដឹងខ្លួនគាត់ហើយអញ្ចឹងគាត់ជាប្រភេទកីឡាករបុកបាទឲ្យតែប្រភេទកីឡាករបុកខ្ញុំផ្ដាំជូនទាំងអស់គ្នាដោយសារតែនេះគឺជាការយកឃើញរបស់ខ្ញុំទេបើសិនជាបងប្អូនស្ដាប់ទៅខុសទាស់ត្រង់ណាបងប្អូនអាចខមមិនតាមការគួរខាងក្រោមបានដោយសារតែការយកឃើញយើងទាំងអស់គ្នាពិតជាមិនដូចគ្នានោះទេអញ្ចឹងកីឡាករកបីព្រៃពេជ្រសម្បត្តិក៏ដូចជាកីឡាករដទៃទៀតដែលគាត់ជាប្រភេទកីឡាករបុកអញ្ចឹងនៅពេលគាត់ប៉ះដៃគូណាមួយធម្មតាបើយើងជាប្រភេទកីឡាករបុកនោះយើងចូលគៀកគេគឺគេមិនឲ្យចូលគៀកទេតែងតែទាត់កាប់បាទអាចថាធាក់យើងចេញជានិច្ចអញ្ចឹងកាលណាបើគេធាក់យើងត្រូវតែរៀនពូកែចាប់ឲ្យមែនទេគឺចាប់ជើងបោកផ្ដួលតែម្ដងអាចថាចាប់ជើងបោកផ្ដួលតែពីរដងក៏ដូចជាចាប់ជើងឲ្យចូលសម្រុកជង្គង់ឬកែងគឺល្អមែនទេការប្រកួតទៅវិញកីឡាករខំភូប៉ះកីឡាករកបីព្រៃពេជ្រសម្បត្តិគឺពេជ្រសម្បត្តិយើងគាត់មិនសូវផ្ដោតទៅលើការចាប់ជើងក៏ដូចជាបាទសម្រុកពុះទឹកត្រង់ណាមួយទេគឺគាត់តែងតែចំបាទដើរចូលជានិច្ចបាទគឺគោលដៅរបស់គាត់គឺតែងតែដើរចូលវាយចំតែម្ដងអញ្ចឹងភាគរយគឺបាទអាចថាកីឡាករកបីព្រៃពេជ្រសម្បត្តិយើងគាត់តាមវាយគេគឺតាមវាយជានិច្ចកាលគឺបាទប្រើកម្លាំងមួយទំហឹងតែម្ដងហើយជាគូប្រកួតដែលប៉ះកបីព្រៃពេជ្រសម្បត្តិគឺតែងតែបាទមិនជោគជ័យតែសន្លប់ក្រោមដៃកីឡាករកបីព្រៃពេជ្រសម្បត្តិជានិច្ចបាទតែកីឡាករឡាវខំភូនេះគឺគេឆ្លាតបាទគេឆ្លាតយ៉ាងម៉េច
cứ cái slot tròn tha cái bay play đa châu cứ cái thẻ cái bay play tranh mà nói châu kỹ thì chẳng nó bây giờ cái thẻ cái bay play tranh cứ cái miền phía đôi tuột phía cái bay play khăng mình tên rồi sai cái là có lại campo này cứ cái cái chương về mình bà cái tuột chương là o mình tên bờ mình chương là o mình men tắt tìm mua tuột cái bay play dương rồi đố là về mình bà hỏi chỉ chân cái từ tuột cái bay play dương trong một chương qua kiếm về mình thôi play kiếm chân cái là co lái ní bữa chiều mà thòm đá thế sân khâm thác em xuất thí nâng chi diêm mà mơ đại cô bự cô đại men tên tại mà đòn sân khâm thác cô bự cô ní nâng thuê áoไปmơ từng ngọc ní sờ bay chật sờ bay phân chia chia vùng khan giờ sao thì cái là co lái khám phố ní mình men cái bài in hana thìไปmất cái bài quạt bà bữa dân chỉ quạt tốt cái bài dương mình chom cô đái thôi cái bài dương bong cà cô đúng bà cứ mình chỉ cái bài đấyไปmất mà tam bài cà cô bà cái bài bong bóng comment cho ra mà tên nó không bắt anh sân cung có đôi chỉ comment cho ra mà tên nếu không bắt anh YouTube để bên lọc bằng hotกด bằng comment cho ra haได้mà tênได้กับใบเพลย์ยืงบาดลวดมือจืดบาดจอมกวาดเกมทัวร์ไอซันล็อบทมตายมาดองจังกีฬาก็ไล่คำพูนี้มันมีเอาไว้ชีวิตใส่ตีแต่ยืงก็มันอาจมือเงยเกบานได้ไปโจกี้กี้คือประหยัดแต่แมนเต้นบาดประหยัดแต่แมนเต้นคือเกตายแต่เทียยืงจริงจังแบบจิตตัวเต้คือก้อนสัตว์บอลคือไปสัมพันธ์ถึงสลายแมนเต้นเตียงกีฬาก็กับใบไปสัมบัติเตียงกีฬาก็ไปบนสัตว์ไปมันคือกำลังสู้นายแต่ดองไว้ปรามตักเป็นคือมันได้ออสู้ตีนั่งชมเลือกยกตะปีเนี่ยตีไปมันสำหรับคนสัตว์กรุ๊ปไปสัมพันธ์แต่มาดองสลายแมนเต้นกีฬาก็ได้ไว้ปกบกชมเย่จอมมองตามแบบมินสลายแมนเต้นบ่าประเภทกีฬาก็น่ากับบ้านนะเอาแต่ประเภทกีฬาก็ไว้บกคือมาจัดแมนเต้นมันคือสลายแมนเต้นมาสมัยจะบองแปะมีก็สลายเนี่ยก็สลายกับไปสัมพันธ์ไปมันมาเราสั่งก็เคยนายกีฬาก็นั่นคือจัดมาคนใจทั้งcâuนู้นสลายทั้งทัดจัดไว้สำหรับโยกแต่มาดองคือมันเช็คลายได้กูติจังกว่าเลือกมาคือโดยมาโดยเราไม่มีนายตัวนี้มาถึงสไลด์ในกลางก็ได้ไว้มันเช็คลายกี้ไอ้โจตัวคือสะอาดเหมือนแต่นี่เดี๋ยวซาแล้วก็ลดในเชิงที่กีฬาก็กับไปสมบัติของไอ้ก็มันอาจเอากีฬาก็ไล่คำพูนี้มาชนะสู้สู้ได้จังกีฬาก็ไอ้สุดที่คือก็ประกอบจิตดังจนนึกซอยน้ำมุ้ยกดไล่มากดดังไงบ่าเดี๋ยวใส่กีฬาก็บ่าไล่คำพูนี้กี่ประกายบ่าไกลชื่อแต่จังพี่ร้อยยังได้โจกี้ประกอบจิตเทียยืงมาโดยพี่ร้อยโจกี้คือกดมันประกายประมาณที่กีฬาก็บ่าไล่คำพูนี้จังเบอร์บ่ากีฬาก็ไอ้สุดที่ยืงบริษัทชียืงบ่าชียืมโจกี้เหมือนแต่คือละอภาษาบ่าแต่ไปยังโดนเชิงโดนได้จมูกคือพี่ร้อยไอ้ท่าพี่แต่ดอมมาซองพี่สาขางกี้ก็ประกายตัวเชิงnày màก็ประกายตัวประกายไว้พี่จุดง่ายเลยจังไปยังโจกี้บ้านที่เซมแต่เรามากูนี่ต้องตัดง่ายภายในจังยังให้มาเพชรตราแค่ไอ้คุณขมายมีจะอันตรายแต่บางทีบางองค์ออกนี้เพราะฉะนั้นเป็นจัดในช่องยูทูบจุดมาเพชรตราแค่ไอ้คุณขมายกลุ่มผลิตช่วยจุดปีชิวหนึ่งปี subscribe มันเนี่ยมือพองบ้านดำไปตัวบ้านเนื้อดำนังทำไมมุนเกตายมาดองชิจงกร้อยโซมกุลโซมกรุบเลียบาน